ប្រកាសរណាជាគណៈចិត្តតាំងនៅកម្មវិធីបំសំស្វាគមន៍ប្រវត្តិមានភាពនៃប្រកាសរណាគ្រប់ព្រះអង្គដោយសេចក្តីគោរព ប្រធានបទប្រជុំនៃប្រតិភពសាស្ត្រាគួរប្រកបពិបាកលើកអសាលោកជាលោកតាមការពិភាក្សាទៅកម្ពុជារដ្ឋបតីប្រកាសថាយើងមិនដាក់សម្រាប់ផ្លាស់ទៅទៅជាជាតិឡើងហើយប្រតិភពនេះ
Thank you.
telah melakukan kampanye hukum, yaitu yang kedua kami tak melakukan. Kita berhampiran, dan terus.